ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំហើយថ្ងៃនេះផងដែរខ្ញុំនឹងលើកយកខ្សែភាពយន្ត Vigilante ដែលជាភាគទី2មកសង្ខេបជាបន្តទៀតក្រោយពេលដែលជាជនសម្លាប់អូក្រិដ្ឋជនម្នាក់នោះរួចនៅពេលនេះសារព័ត៌មានទូទាំងប្រទេសក៏បានផ្សាយអំពីរឿងនេះធ្វើឲ្យប្រជាជនទាំងអស់គ្នាពិតជាពេញចិត្តយ៉ាងខ្លាំងអំពីការកាត់ទោសទៅលើបរិសុទ្ធម្នាក់នោះមិនតែប៉ុណ្ណោះប្រមេក៏បានចុះផ្សាយថានៅក្នុងអាគារមួយនោះគឺមានកាមេរ៉ាសុវត្ថិភាពប៉ូលីសកំពុងតែស្វែងរកមនុស្សអត្ថកម្បាំងមួយនោះថាគេគឺជាអ្នកណាប៉ុន្តែកាមេរ៉ាសុវត្ថិភាពទាំងអស់នៅទីនោះគឺថតមិនបានជាប់នោះទេមិនតែប៉ុណ្ណោះក៏មានប៉ូលីសមួយចំនួនគ្រប់គ្រងទៅលើមនុស្សអត្ថកម្បាំងមួយនោះផងដែរក៏ព្រោះតែមានតែគេតែម្នាក់គាត់អាចធ្វើរឿងទាំងអស់នេះបានចំនួននៅភាពអយុត្តិធម៌នៅក្នុងសង្គមចំណែកក្រុមប៉ូលីសវិញក៏ចាប់ផ្ដើមស៊ើបអង្កេតនៃរឿងមួយនេះក៏ស្រាប់តែនៅលើកញ្ចក់ទូរទស្សន៍ក៏មានប្រមាណផ្សព្វផ្សាយអំពីករណីកើតហេតុធ្វើឲ្យថ្នាក់លើគេពិតជាខឹងយ៉ាងខ្លាំងក៏ព្រោះតែគេគិតថានៅកន្លែងកើតហេតុនោះគឺមានតែប៉ូលីសតែប៉ុណ្ណោះហើយដូចវិញក៏អ្នកប្រមាណមានរូបភាពទាំងអស់នេះចាប់ផ្សាយនៅលើកញ្ចក់ទូរទស្សន៍ទៅវិញដូច្នេះថ្នាក់លើក៏បានប្រាប់ឲ្យប៉ូលីសទាំងអស់គ្នាទប់ស្កាត់នៅប្រមាណមួយនេះហើយចាប់ផ្ដើមស្រាវជ្រាវអំពីបរិសុទ្ធអ្នកនោះថាគេគឺជាអ្នកណាដែលហ៊ានធ្វើរឿងទាំងអស់នេះទៅលើអូក្រិដ្ឋជនចំណែកអាជីនយុននេះវិញនៅពេលនេះគេក៏បានទៅជួបជាមួយនឹងលោកគ្រូរបស់គេលោកគ្រូក៏បានឲ្យជាយុនជាមួយនឹងមិត្តភ័ក្តិរបស់គេនៅក្នុងបន្ទប់របស់គាត់ដើម្បីស្រាវជ្រាវឯកសារមួយចំនួនចំណែកគាត់វិញគឺត្រូវទៅដោះស្រាយដែលពាក់ព័ន្ធជាមួយនឹងករណីថ្មីថ្មីនេះពេលនោះមិត្តភ័ក្តិរបស់ជាយុនក៏បានសួរទៅលោកគ្រូរបស់គេថាតើករណីមនុស្សអត្ថកម្បាំងបានសម្លាប់ទៅលើអូក្រិដ្ឋជនថ្មីថ្មីនេះតើប៉ូលីសបានស៊ើបឃើញអ្វីដែរឬទេលោកគ្រូក៏បាននិយាយថាគឺមិនបានឃើញអ្វីនោះទេគឺមានតែភស្តុតាងនៅលើកាមេរ៉ាសុវត្ថិភាពតែប៉ុណ្ណោះប៉ុន្តែវីដេអូទាំងអស់នោះគឺមិនបានថតជាប់មុខរបស់មនុស្សអត្ថកម្បាំងនោះទេនៅពេលដែលជាយន្តលើដូច្នេះគេក៏បានប្រាប់ទៅលោកគ្រូរបស់គេថាប្រហែលជាបរិសុទ្ធអ្នកនោះគេបានព្យាយាមការពារមនុស្សទៅសម្លាប់អូក្រិដ្ឋជនយ៉ាងដូច្នេះប៉ុន្តែលោកគ្រូរបស់គេក៏បាននិយាយថាពួកយើងគឺជាប៉ូលីសគឺត្រូវតែស៊ើបនៅករណីមួយនេះជាដាច់ខាតបន្ទាប់មកគាត់ក៏បានប្រាប់ឲ្យអ្នកទាំងពីរនៅក្នុងបន្ទប់មួយនេះស្រាវជ្រាវឯកសារគឺមិនឲ្យឯកសារទាំងអស់បែកធ្លាយចេញទៅខាងក្រៅនោះទេរួចហើយគាត់ក៏បានដាក់ចាក់ចែងអំពីទីនោះបាត់ទៅបន្ទាប់មកគាត់ក៏បានទៅដល់កន្លែងកើតហេតុប៉ូលីសស៊ើបអង្កេតក៏បានប្រាប់ទៅគាត់ថានៅកន្លែងនេះគឺមានសាកសួរឃើញគ្រប់សកម្មភាពទាំងអស់នេះប៉ុន្តែនៅពេលដែលប៉ូលីសសួរចម្លើយគឺនាងមិនបាននិយាយអ្វីទាំងអស់ក៏ស្រាប់តែបន្តិចក្រោយមកមានក្មេងស្រីម្នាក់នាងបានចូលមកហើយក៏បានឃើញប៉ូលីសនៅទីនោះនាងក៏បាននិយាយថាហេតុអ្វីក៏ប៉ូលីសស៊ើបអង្កេតនៅរឿងទាំងអស់នេះពួកគេគួរតែឲ្យរង្វាន់ទៅកាន់មនុស្សអត្ថកម្បាំងមួយនោះក៏ព្រោះតែគេបានព្យាយាមជួយជនរងគ្រោះទើបគេសម្លាប់អូក្រិដ្ឋជនម្នាក់នោះយ៉ាងដូចនេះនៅពេលដែលប៉ូលីសលីឃើញដូចនេះគាត់ក៏បានគិតថាករណីមួយនេះគឺត្រូវតែបញ្ចប់ឲ្យបានលឿនបំផុតបើមិនដូច្នេះទេនឹងមានមនុស្សជាច្រើននឹងប្រតិកម្មនឹងវាជាមិនខានក៏ព្រោះតែអ្នកទាំងអស់គ្នាកំពុងតែពេញចិត្តនៅសកម្មភាពរបស់មនុស្សអត្ថកម្បាំងមួយនោះចំណែកនៅកន្លែងអ្នកកសាឈុយមីនីវិញនៅពេលនេះនៅកន្លែងរបស់នាងគឺមានទ្រព្យសម្បត្តិយ៉ាងខ្លាំងគឺមានមនុស្សជាច្រើនបានខលមកក៏ព្រោះតែប្រមាណនាងបានសរសេរថាមនុស្សអត្ថកម្បាំងមួយនោះគឺជាអូក្រិដ្ឋជនដូច្នេះនៅពេលនេះនៅលើបណ្ដាញសង្គមកំពុងតែវាប្រហារទៅលើក្រុមសារព័ត៌មានរបស់នាងជាខ្លាំងធ្វើនាយកក្រុមហ៊ុនគឺមិនពេញចិត្តជាមួយនឹងឈុយមីនោះទេក៏ព្រោះតែពីមុនមកសារព័ត៌មានរបស់គាត់គឺមិនដែលទទួលរងការវាប្រហារដូច្នេះនោះទេដូច្នេះនាយកក្រុមហ៊ុនគឺចង់ឲ្យឈុយមីបញ្ចប់នៅប្រមាណទាំងអស់នេះគឺមិនចង់ឲ្យនាងផ្សាយទៀតប៉ុន្តែឈុយមីនាងក៏បានបដិសេធដោយនាងបាននិយាយថាប្រមាណរបស់នាងពីមុនមកគឺមិនមានប្រមាណមួយណាល្បីខ្លាំងជាងប្រមាណមួយនេះនោះទេដូច្នេះនាងនឹងព្យាយាមធ្វើយ៉ាងណាដើម្បីស្វែងរកមនុស្សអត្ថកម្បាំងមួយនោះឲ្យតរតែឃើញបន្ទាប់មកនាងក៏បានរៀបចំផែនការបង្ហាញនៅមុខមាត់អូក្រិដ្ឋជនចំនួន3នាក់ទៀតដែលពាក់ព័ន្ធជាមួយនឹងករណីអូក្រិដ្ឋកម្មផ្សេងផ្សេងដើម្បីឲ្យមនុស្សអត្ថកម្បាំងមួយនោះជ្រើសរើសថាគេនឹងជ្រើសរើសអ្នកណាដើម្បីសម្លាប់ជាបន្តទៀតបន្ទាប់មកពលរដ្ឋក៏បានផ្សាយអំពីអូក្រិដ្ឋជនម្នាក់ដែលគេបានចូលទៅក្នុងផ្ទះរបស់អ្នកចំនួនហើយក៏បានសម្លាប់ក្មេងៗចំនួន2នាក់ជាមួយនឹងប្រពន្ធរបស់អ្នកចំនួនមួយនោះយ៉ាងសាហាវខូខើគេក៏ត្រូវបានចាប់ខ្លួនក្រោយពេលដែលសួរចម្លើយរួចគេក៏បានសារភាពថានៅពេលនោះគឺគេស្រវឹងស្រាគឺមិនដឹងថាមានរឿងអ្វីកើតឡើងនោះទេក្រោយពេលដែលតុលាការស៊ើបអង្កេតនៅរឿងក្តីទាំងអស់នេះក៏បានដោះលែងឲ្យបរិសុទ្ធអ្នកនេះមានសេរីភាពនៅពេលដែលជាយន្តឃើញប្រមាណមួយនេះក៏បានធ្វើឲ្យគេចាប់អារម្មណ៍យ៉ាងខ្លាំងនៅយប់ឡើងគេក៏បានលួចចេញអំពីបន្ទប់ដេករបស់គេចូលទៅក្នុងពោប្លេដើម្បីស្វែងរកឯកសារមួយចំនួនដែលពាក់ព័ន្ធជាមួយនឹងអូក្រិដ្ឋជនម្នាក់នោះគេក៏បានឃើញថាករណីមួយនេះគឺបានកើតឡើងនៅក្នុងឆ្នាំ2018បរិសុទ្ធអ្នកនេះគឺបានចូលទៅក្នុងផ្ទះរបស់អ្នកចំនួនហើយក៏បានសម្លាប់ក្មេងចំនួន2នាក់ជាមួយនឹងប្រពន្ធរបស់គេពិតប្រាកដមែនជាមួយនឹងគ្នារបស់គេម្នាក់ទៀតនៅពេលដែលជាយន្តឃើញដូច្នេះក៏បានធ្វើឲ្យគេពិតជាភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយគេមិននឹកស្មានថាមានរឿងទាំងអស់នេះកើតឡើងនោះទេបន្ទាប់មកជាយន្តក៏ចាប់ផ្ដើមស្រាវជ្រាវអំពីព័ត៌មានផ្ទាល់ខ្លួនរបស់បរិសុទ្ធអ្នកនោះក្រោយពេលដែលជាយន្តចូលទៅគណនីអាជីរបស់បរិសុទ្ធអ្នកនោះរួចគេក៏បានឃើញថាអូក្រិដ្ឋជនអ្នកនោះគឺតែងតែទៅជប់លៀងនៅក្នុងក្លឹបកំសាន្តមួយហើយតែងតែបង្ហោះរូបភាពនៅលើអាជីរបស់គេមិនតែប៉ុណ្ណោះក៏មានអ្នក comment នៅក្នុងរូបភាពរបស់គេជាច្រើនផងដែរគឺមិនពេញចិត្តជាមួយនឹងទង្វើរបស់គេដែលបានសម្លាប់មនុស្សកន្លងមកនោះទេបន្ទាប់មកដល់ថ្ងៃចុងសប្តាហ៍ជាយន្តជាមួយនឹងមិត្តភ័ក្តិរបស់គេត្រូវបានសម្រាកត្រឡប់ទៅផ្ទះវិញមិត្តភ័ក្តិរបស់គេទាំងពីរនាក់ក៏បានបបួលជាយន្តចូលទៅក្នុងក្លឹបកំសាន្តមួយដើម្បីផឹកស្រានិងស្វែងរកនារីនៅទីនោះជាយន្តគេក៏បានយល់ព្រមប៉ុន្តែនៅពេលដែលគេទៅដល់ក៏ស្រាប់តែជាយន្តគេក៏បានឃើញថាក្លឹបកំសាន្តមួយនេះគឺជាកន្លែងរបស់អូក្រិដ្ឋជនម្នាក់នោះគេតែងតែមកជានិច្ចគេក៏ចាប់ផ្ដើមសង្កេតនៅទីនោះហើយក៏បានឃើញថាបរិសុទ្ធអ្នកនោះគឺកំពុងតែនៅក្នុងក្លឹបកំសាន្តមួយនេះពិតប្រាកដមែនបន្តិចក្រោយមកក៏ស្រាប់តែមាននារីម្នាក់បានយកជាយន្តចាក់ចាញ់អំពីទីនោះទៅផឹកស្រាជាមួយនឹងនាងនៅពេលនេះជាយន្តគេក៏បានទៅក្បែរអូក្រិដ្ឋជនម្នាក់នោះស្រាប់ពួកគេនិយាយគ្នាដល់កៅភ
្នែករបស់គេគឺសម្លឹងមិនដាក់ភ្នែកនោះទេគេក៏បានលឺអ្នកទាំងពីរអ្នកនោះនិយាយថានៅពេលដែលគេត្រូវបានប៉ូលីសចាប់គេសម្ដែងតែបន្តិចតែប៉ុណ្ណោះក៏បានធ្វើប៉ូលីសទាំងអស់គ្នាជឿទៅលើគេដូច្នេះក៏បានធ្វើគេមានសេរីភាពគឺបានគេចផុតអំពីច្បាប់នៅពេលដែលជាយន់លឺដូច្នេះក៏បានធ្វើគេខឹងយ៉ាងខ្លាំងក៏ស្រាប់តែនារីម្នាក់នោះក៏បាននាំជាយន់ចេញទៅខាងក្រៅនាងក៏បានយកថ្នាំមួយកញ្ចប់ចេញមកដាក់ចូលទៅក្នុងមាត់របស់នាងហើយក៏បានថើបជាមួយនឹងគេនៅពេលដែលជាយន់ត្រឡប់មកវិញមើលទៅគេគឺត្រូវបានបាត់បង់ស្មារតីហើយគេពិតជាសប្បាយយ៉ាងខ្លាំងនៅពេលព្រឹកឡើងជាយន់គេក៏បានដឹងខ្លួនហើយគេមិនដឹងថាតើយប់មិញនេះគេបានធ្វើអ្វីខ្លះនោះទេហើយអ្នកណាគេជាអ្នកជួនគេត្រឡប់មកផ្ទះវិញនៅថ្ងៃបន្ទាប់ជាយន់គេក៏បានត្រឡប់ទៅកាន់ប៉ូប៉ូលីគេក៏បានឃើញអាយជីរបស់ជនរងគ្រោះហើយក៏បានជិតចូលទៅមើលក៏បានឃើញក្មេងៗទាំងពីរអ្នកនោះគឺពិតជាគួរឲ្យស្រឡាញ់យ៉ាងខ្លាំងបន្ទាប់មកគេក៏បានស្រមៃទៅលើសម្ដីរបស់អក្រិតជនគេបាននិយាយថាច្បាប់នៅក្នុងប្រទេសកូរ៉េគឺមិនមានអ្វីអស្ចារ្យនោះទេធ្វើឲ្យជាយន់គេខឹងយ៉ាងខ្លាំងហើយក៏ចាប់ផ្ដើមស្រាវជ្រាវអំពីតុលាការក៏បានឃើញថាតុលាការដែលបានកាត់ទោសទៅលើបរមអ្នកនោះគឺពួកគេត្រូវបានអក្រិតជនប្រគល់លុយទៅឲ្យពួកគេយ៉ាងច្រើនមិនតែប៉ុណ្ណោះអក្រិតជនម្នាក់នេះក៏ជាអ្នកចាយចាយថ្នាំញៀនដ៏ធំបំផុតនៅក្នុងប្រទេសកូរ៉េផងដែរបន្ទាប់មកជាយន់ក៏ចាប់ផ្ដើមតាមដានទៅលើគេបន្ទាប់មកជាយន់ក៏បានរកឃើញកន្លែងស្នាក់នៅរបស់បរមអ្នកនោះចំណែកឆុយមីវិញក៏ពុតតែរងចាំប្រមានអំពីមនុស្សអត្តកម្បាំងម្នាក់នោះសម្រាប់អក្រិតជនដើម្បីឲ្យនាងផ្សាយប៉ុន្តែនាងបានរងចាំអស់រយៈពេល3អាទិត្យទៅហើយគឺមិនទាន់បានឃើញមនុស្សអត្តកម្បាំងមួយនោះសម្រាប់មនុស្សនោះទេចំណែកឯអក្រិតជនអ្នកនោះវិញក្រោយពេលដែលគេមកយកឡានរបស់គេក៏ស្រាប់តែឃើញក្រដាស់មួយសន្លឹកនៅជាប់នៅលើឡាននៅពេលដែលគេយកក្រដាស់មួយនោះមកមើលក៏ស្រាប់តែឃើញអក្សរគម្រាមកំហែងជាមួយនឹងលេខទូរស័ព្ទរបស់អ្នកណាម្នាក់នៅលើក្រដាស់មួយនោះនៅពេលដែលគេឃើញដូច្នេះក៏បានធ្វើឲ្យគេភ័យខ្លាចយ៉ាងខ្លាំងក៏បានតាក់ទងទៅកូនចៅរបស់គេស្វែងរកម្ចាស់លេខទូរស័ព្ទដែលបានសរសេរនៅក្នុងក្រដាស់មួយនេះថាគេគឺជាអ្នកណាក្រោយពេលដែលកូនចៅរបស់គេខលទៅលេខមួយនោះគេក៏បានដឹងថាលេខទូរស័ព្ទមួយនោះគឺជាលេខទូរស័ព្ទរបស់ប៉ូលីសនៅឯប៊ូសាននៅពេលដែលអក្រិតជនអ្នកនោះលើដូច្នេះក៏បានធ្វើឲ្យគេភ័យខ្លាចយ៉ាងខ្លាំងហើយក៏បានប្រាប់ឲ្យកូនចៅរបស់គេនៅពេលដែលលេខទូរស័ព្ទមួយនោះខលមកគឺប្រាប់ថាមិនស្គាល់អ្នកណាទាំងអស់សូម្បីតែគេធ្វើឲ្យកូនចៅរបស់គេឆ្ងល់យ៉ាងខ្លាំងដែលមិនដឹងថានៅពេលនេះគឺមានរឿងអ្វីនោះទេបន្ទាប់មកបរមអ្នកនោះក៏បានទៅជួបជាមួយនឹងអ្នកជញ្ដោះថ្នាំញៀនម្នាក់គេបានប្រកាសសៀវភៅមួយក្បាលដែលមានថ្នាំញៀននៅក្នុងនោះគេបានសួរទៅបរមអ្នកនោះថាតើសៀវភៅមួយក្បាលនេះមកពីប៊ូសានមែនដែរឬទេក៏ស្រាប់តែពេលនោះបរមអ្នកជិតក៏បានមើលទៅមុខរបស់គេធ្វើឲ្យអក្រិតជនអ្នកនោះគេនិយាយបង្វែងដានហើយក៏បានចាក់ចែងអំពីទីនោះបាត់ទៅនៅយប់ឡើយអក្រិតជនអ្នកនោះគេបានចូលទៅក្នុងក្លឹបប៉ុន្តែគេមិនមានអារម្មណ៍ល្អនោះទេក៏ព្រោះតែនៅពេលនេះគេបានដឹងថាគឺដូចជាមានអ្នកណាម្នាក់កំពុងតែគំរាមកំហែងទៅលើខ្លួនបន្តិចក្រោយមកក៏ស្រាប់តែមានប៉ូលីសចូលទៅក្នុងក្លឹបកំសាន្តមួយនោះនៅពេលដែលបរមអ្នកនោះឃើញដូច្នេះគេក៏បានរត់ចាក់ចែងអំពីទីនោះតាមផ្លូវក្រោយបាត់ទៅបន្តមកគេបានត្រឡប់ទៅផ្ទះរបស់គេវិញក៏ស្រាប់តែឃើញថាទ្វារផ្ទះរបស់ខ្លួនគឺបានបើកចំណែកឯរបស់របរផ្សេងៗគឺបានរករើពេញនៅកន្លែងនោះបន្តិចក្រោយមកគេក៏បានឮសំឡេងរបស់អ្នកណាម្នាក់បានហៅគេពីខាងក្រោយហើយអ្នកដែលហៅគេនោះគឺជាយន់នេះឯងក៏ព្រោះតែគេបានចូលទៅក្នុងផ្ទះរបស់បរមអ្នកនោះបានយកលុយរបស់គេចេញមកខាងក្រៅហើយក៏បានចាក់ទៅលើដីនៅពេលដែលបរមអ្នកនោះឃើញដូច្នេះក៏បានធ្វើគេខឹងយ៉ាងខ្លាំងហើយក៏បានរត់ទៅបំរុងនឹងវាយទៅលើជាយន់ប៉ុន្តែគេក៏ត្រូវបានជាយន់វាយគេឲ្យដួលនៅទីនោះបន្ទាប់មកជាយន់ក៏បានឲ្យបរមអ្នកនោះសូមទោសទៅលើគ្រួសារជនរងគ្រោះដែលគេបានសម្លាប់ប៉ុន្តែបើជាបរមអ្នកនោះគេសើចចំអកទៅវិញជាយន់ឃើញដូច្នេះគេក៏បានកែដកេរ្តិ៍របស់គេដុតទៅលើលុយទាំងអស់នោះធ្វើឲ្យអូក្រិតជនអ្នកនោះគេខឹងសម្បាយយ៉ាងខ្លាំងហើយក៏ចាប់ផ្ដើមវាយគ្នាជាមួយនឹងជាយន់ប៉ុន្តែគេមិនមែនជាដៃគូរបស់ជាយន់នោះទេបន្ទាប់មកជាយន់ក៏បានយកខ្សែច្រវាក់ចោររឹតកទៅលើបរមអ្នកនោះហើយគេក៏ចាប់ផ្ដើមវាយបន្តទៀតដើម្បីបញ្ចេញកំហឹងរបស់គេបន្ទាប់មកជាយន់ក៏បានយកវីដេអូរបស់ក្មេងៗទាំងពីរអ្នកនោះមកបង្ហាញឲ្យគេមើលហើយក៏បានសួរទៅបរមអ្នកនោះថាតើចិត្តរបស់គេសាងអំពីអ្វីទៅសម្រាប់ក្មេងៗយ៉ាងដូចណាជាយន់ក៏បានឲ្យបរមអ្នកនោះសុំទោសទៅលើក្មេងៗជាមួយនឹងម្ដាយរបស់ពួកគេនៅថ្ងៃបន្ទាប់ប៉ូលីសក៏បានទៅដល់កន្លែងកើតហេតុហើយក៏បានឃើញថាអក្រិតជនអ្នកនោះគឺគេបានស្លាប់បាត់ទៅហើយប៉ូលីសក៏ចាប់ផ្ដើមធ្វើសន្និសីទកសែតហើយបានសន្យាជាមួយនឹងអ្នកទាំងអស់គ្នាថាគេនឹងព្យាយាមស្វែងរកមនុស្សអត្តកម្បាំងមួយនោះចាប់មកដើម្បីកាត់ទោសនៅពេលនោះក៏បានធ្វើមនុស្សជាច្រើនអ្នកមិនពេញចិត្តជាមួយនឹងការសម្រេចចិត្តរបស់ប៉ូលីសដែលតាមចាប់មនុស្សអត្តកម្បាំងមួយនោះនោះទីក៏ព្រោះតែគេគឺជាហេរ៉ូម្នាក់ដែលការពារយុត្តិធម៌ទៅឲ្យជនរងគ្រោះហើយក៏មានមតិជាច្រើនដែលមិនពេញចិត្តជាមួយនឹងការសម្រេចចិត្តរបស់ប៉ូលីសផងដែរបន្ទាប់មកក៏មានការវែកញែកអំពីច្បាប់នៅក្នុងប្រទេសកូរ៉េថាច្បាប់ទាំងអស់នោះគឺបានការពារទៅលើជនបង្កហេតុទើបធ្វើឲ្យមានមនុស្សអត្តកម្បាំងមួយនេះបង្ហាញខ្លួនឡើងមកដូច្នេះមនុស្សអត្តកម្បាំងមួយនេះគឺមិនមែនជាអក្រិតជននោះទេគេគឺជាហេរ៉ូរបស់អ្នកទាំងអស់គ្នាចាប់តាំងពីពេលនេះតទៅចំណែកនៅកន្លែងព័ត៌មានរបស់ឆុយមីនីវិញបុគ្គលិកទាំងអស់គ្នាពិតជាសប្បាយចិត្តយ៉ាងខ្លាំងក៏ព្រោះតែព័ត៌មានរបស់ពួកគេគឺមានអ្នកមើលយ៉ាងច្រើនលើសពីការរំពឹងទុកពួកគេក៏បានធ្វើកម្មវិធីអបអរជប់លៀងទៅកាន់ឆុយមីផងដែរប៉ុន្តែនៅពេលដែលឆុយមីមកដល់គឺមិនពេញចិត្តជាមួយនឹងអ្នកទាំងអស់គ្នានោះទេនាងបាននិយាយថានៅពេលនេះពួកយើងគួរតែទៅកន្លែងកើតហេតុដើម្បីប្រដិទ្ធយករូបភាពមកផ្សាយព័ត៌មានប៉ុន្តែបុគ្គលិកនៅទីនោះគេក៏បាននិយាយថាគឺមានរូបភាពហើយនៅពេលដែលនាងយករូបភាពនោះមកមើលក៏ស្រាប់តែឃើញថាគឺមានតែរូបភាពថតពីចម្ងាយតែប៉ុណ្ណោះគឺមិនមានរូបភាពថតនៅកន្លែងកើតហេតុដែលអក្រិតជនអ្នកនោះបានស្លាប់នោះទេធ្វើឲ្យឆុយមីនឹងខឹងយ៉ាងខ្លាំងក៏ព្រោះតែរូបភាពទាំងអស់នេះគឺមិនអាចផ្សព្វផ្សាយទៅលើកញ្ចក់ទ្រទស្សន៍បាននោះទេបន្ទាប់មកយាយក៏បានឃើញបរមអ្នកដែលមានឈ្មោះថាហេអនគេក៏បានទៅជួបជាមួយនឹងកូនចៅរបស់អក្រិតជនអ្នកនោះហើយក៏បានណែនាំខ្លួនថាគេគឺជាប៉ូលីសនៅពេលដែលបរមអ្នកនោះឃើញដូច្នេះគេបំរុងនឹងរត់ជ
ចាក់ចេញប៉ុន្តែគេក៏ត្រូវបានហេអនចាប់គេហើយក៏ចង់ដឹងព័ត៌មានមួយចំនួនអំពីអ៊ុក្រិតជនអ្នកនោះផងដែរបន្ទាប់មកហេអនក៏បានសួរទៅបរមអ្នកនោះថាមុនពេលដែលកើតរឿងទាំងអស់នេះតើគេបានសង្ស័យទៅលើនារីម្នាក់ដែលបានតាមដានទៅលើបរមអ្នកនោះដែរឬទេគុណចៅរបស់បរមអ្នកនោះគេក៏បាននិយាយថាមុនពេលដែលកើតហេតុគេបានប្រកលលេខទូរស័ព្ទមួយឲ្យគេខលទៅហើយក៏បានដឹងថាលេខទូរស័ព្ទមួយនោះគឺជាប៉ូលីសនៅឯប៊ូសានបន្ទាប់មកហេអនគេក៏បានខលទៅនារីម្នាក់ហើយបាននិយាយថានៅពេលនេះគឺគេមានព័ត៌មានឲ្យមិនយូរប៉ុន្មានទេគេនឹងចាប់មនុស្សអថាកំបាំងមួយនោះបានជាមិនខានក៏ព្រោះតែគេគឺជាប៉ូលីសស៊ើបអង្កេតបន្ទាប់មកអ្នកទាំងអស់គ្នានឹងភ្លេចរឿងរ៉ាវទាំងអស់ដែលពាក់ព័ន្ធជាមួយនឹងមនុស្សអថាកំបាំងមួយនោះជាមិនខាននឹងអ្នកទាំងអស់គ្នាភាគទី2របស់យើងក៏ចាប់ត្រឹមតែប៉ុណ្្នេះប្រសិនបើពេញចិត្តនៅវីដេអូនេះកុំភ្លេចចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងខ្ញុំនឹងមកជួបអ្នកទាំងអស់គ្នានៅភាគទី3ដែលជាភាគបន្ទាប់